ក្រុមជំរាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាពិតជាស្រស់ស្អាតខ្លាំងណាស់ដួងម៉ានិចស្លៀកពាក់ឈុតកូនក្រមុំបែបនេះពិតជាស្រស់ស្អាតមែនតើបាទប្រិមត្តរបស់យើងលោកពិតជាបានស្គាល់ជាក់ជាមិនខានទេ ดาราสมแดงดวงมานิจรูปนี้คือเจ้าดาราสมแดงมวยดวงดอกเมียนเพียบระบายระบายหายทำไมนี่สำหรับแต่เล็กลือเนียงเมียนตำแหน่งตำนองสเนหามวยจำนวนปันแต่กอบ้านบาดบองถึงวิ่งดาราบ่าดาราอาพอบสนายรูปนี้แต่เล่นในเรื่องทำไมหายบาดดันดามบานหรือบาตัวไอจิตราเรื่องเดียดผ่อง ហើយតារារូបនេះពិតជាមានលុយកាក់មានទ្រព្យសម្បត្តិស្ដុកស្ដម្ភក៏ពិតមែនប៉ុន្តែសម្រាប់រឿងស្នេហាវិញពិតជាអភ័ព្វខ្លាំងណាស់ខ្ញុំដែលមានបាទស្នេហាជាប់ថិតថេរម្ដងនោះឡើយហើយធ្លាប់តែលឺល្បីថាតារារូបនេះធ្លាប់មានស្នេហាម្ដងរួចដែរហើយប៉ុន្តែស្រាប់តែបាត់បង់ទៅវិញរហូតដល់ស្ងាត់សូន្យឈឹងតែម្ដងបាទ នៅក្នុងពេលដួងមនិចស្លៀកពាក់ឈុតកូនក្រមុំបែបនេះតារាសម្ដែងស្រីដែលកំពុងវាយលុកលើទីផ្សារសិល្បៈខ្លាំងបាទមានការស្រឡាញ់គ្រប់គ្រងពីមហាជនខ្លាំងចំពោះសមត្ថភាពនិងការសម្ដែងរបស់នាងតារាស្រីរូបសម្រស់រាងក៏ស្អាតបាទរូបក៏ស្អាតនេះគឺជាសម្រស់ស្រស់ខ្លាំងទោះបីជាស្លៀកពាក់ធម្មតាសាមញ្ញឬការតែងខ្លួននៅក្នុងឈុតកូនក្រមុំក៏ដោយឬក៏ធម្មតាក៏ដោយ ប៉ុន្តែយើងឃើញនាងបាទបានតែថតនៅឆ្លៀកឈុតកូនក្រមុំនោះទេប៉ុន្តែនាងមិនដែលមានស្នេហាម្ដងឲ្យបានថិតថេរនោះឡើយព្រោះតែតារារូបនេះមានវ័យកាន់តែចាស់ជ្រាលជ្រៅបន្តិចមែនតែការគ្រប់គ្រងរបស់នាងពិតជាមិនធម្មតានោះទេក្នុងមួយថ្ងៃទៅមួយថ្ងៃរឹតតែធ្វើឲ្យដួងមនុស្សលោកបីខ្លាំងឡើងខ្លាំងឡើងតែម្ដង បាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា